រឿងគ្រូពេទ្យភូមិយើង នៅវេលាយប់មួយជីដូនខ្ញុំគ្រុនក្តៅរហូតដល់សន្លប់បាត់ស្មារតីម្ដាយខ្ញុំភ័យស្លន់ស្លោមិនដឹងជាធ្វើដូចម្តេចមួយសន្ទុះក្រោយមកគាត់ក៏សម្រេចចិត្តជូនលោកយាយទៅមណ្ឌលសុខភាពអ្នកជិតខាងបានឮសំឡេងជជែកគ្នាក៏បើកទ្វារចេញមកមើលអ្នកខ្លះជួយកោសរឹតខ្លះទៅហៅរមាក់មកដឹកលោកយាយ ពូប្រធានភូមិបានដឹងរឿងក៏ប្រញាប់មកជួយគ្រាលោកជ័យហើយធ្វើដំណើរទៅជាមួយគ្រួសារខ្ញុំដែរពេលទៅដល់មណ្ឌលសុខភាពលោកគ្រូពេទ្យវ័យក្មេងម្នាក់ដែលប្រចាំការបានចេញមកសាកសួរដោយរាក់ទាក់បំផុតយើងនាំគ្នាជួយគ្រាលោកយាយចូលក្នុងបន្ទប់លោកគ្រូពេទ្យចាប់ផ្ដើមពិនិត្យជំងឺលោកយាយដោយយកចិត្តទុកដាក់បន្ទាប់មកលោកចាក់ថ្នាំជូនលោកយាយហើយប្រាប់ម្ដាយខ្ញុំកុំឲ្យបារម្ភ ព្រោះបន្តិចទៀតលោកយាយនឹងធូរស្រាលហើយលោកយកថ្នាំមកទុកជូនលោកយាយពិសានៅពេលគាត់ដឹងខ្លួនហើយក៏ហួសទៅសម្រាកមួយសន្ទុះក្រោយមកគាត់អញ្ជើញមកម្ដងទៀតឃើញលោកយាយដឹងខ្លួនលោកនិយាយលួងលោមដោយសម្ដីផ្អែមល្ហែមគួរឲ្យកក់ក្ដៅពេលលោកយាយបានធូរស្រាលពូប្រធានភូមិក៏លាពួកយើងត្រឡប់ទៅផ្ទះវិញយើងនាំគ្នាសម្រាកនៅទីនោះមួយយប់លុះព្រឹកឡើងយើងនាំគ្នាអរគុណលោកគ្រូពេទ្យហើយនាំលោកយាយត្រឡប់មកផ្ទះវិញសំណួរតើរឿងនេះមានតួអង្គណាខ្លះ2តើអ្នកណាជាតួអង្គឯកអ្នកណាជាតួអង្គរង3តើរឿងនេះកើតឡើងនៅកន្លែងណានៅពេលណា